អាមេរិកនិងកូរ៉េខាងត្បូងបានធ្វើសមយុទ្ធទប់អាកាសរួមគ្នានៅថ្ងៃពុធទី1កុម្ភៈនៅសមុទ្រលឿងដែនខណ្ឌចៃឧបទ្វីបកូរ៉េនិងប្រទេសចិនដោយមានយន្តហោះទំលាក់ក្របបែកយុទ្ធសាស្ត្រធុន B1B យន្តហោះប្រដាញ់ F22 របស់កងទ័ពអាកាស អ <mí> ាមេរិកនឹងយន្តហោះចម្បាំង F-35 របស់กองទ័ពកូរ៉េខាងត្បូងចូលរួមលំហាត់សិកនេះត្រូវបានបន្ទពពីរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកនិងកូរ៉េខាងត្បូងបានប្រមព្រៀងគ្នានៅសប្តាហ៍នេះពង្រឹងនិងពង្រីកកម្រិតនិងទំហំនៃយុទ្ធសាស្ត្ររួមគ្នាដើម្បីប្រឈមនឹងការបង្កហេតុឈប់ឈររបស់ប្រជងាយមានយ៉ាងវិញទៀតសេអ៊ូលចង់ឲ្យមតិសាធារណៈ បានឃើញអំពីភាពរងមวามរបស់អាមេរិកក្នុងវិស័យការពាជាតិក្រៃពីកូរ៉េខាងជើងបានប្រកាសខ្លួនជាមហាអំណាចនុយក្លេអ៊ែរនិងសក្តិបងមីស៊ីលយ៉ាងច្រើនបំផុតក្នុងមួយឆ្នាំកន្លងមកនេះក៏ប៉ុន្តែសម្រាប់កូរ៉េខាងជើងការបង្កើនសមយុទ្ធគឺជាការកន្លងបន្ទាត់ក្រហមហាងខាត់អាមេរិកនឹងទទួលតបមកវិញនឹងការវាប្រហារនុយក្លេអ៊ែរដោយអាវុធនុយក្លេអ៊ែរនិងជាការតតាំងគ្នាដោយចំចំនេះ បាទតាមប្រតិកម្មរបស់អ្នកនាំពាក្យក្រសួងការបរទេសកូរ៉េខាងជើងដោយបន្ថែមទៀតថាព្យុងយ៉ាងមិនត្រូវការមានទំនាក់ទំនងឬការចរចាជាមួយនឹងអាមេរិកទេដល់រដ្ឋប្រទេសនេះនៅតែបន្តនយោបាយប្រឆាំងនឹងកូរ៉េខាងជើងសូមបញ្ជាក់ថាសមយុទ្ធរួមគ្នារវាងអាមេរិកនិងកូរ៉េខាងត្បូងតែងតែត្រូវបានកូរ៉េខាងជើងចាត់ទុកថាជាការហាត់ត្រៀមចូលឈ្លានពានប្រទេសខ្លួននិងតែងតែតបមុខវិញដោយពាកកម្រាមនឹងការធ្វើសមយុទ្ធបាទតាមសាស្រ្តាចារ្យ យ៉ងមូជីងនៅសាកលវិទ្យាល័យសិក្សាកូរ៉េខាងជើងនៅសេអ៊ូល អាមេរិកជាអ្នកផ្ដល់លេះឲ្យកូរ៉េខាងជើងអភិវឌ្ឍកម្មវិធីនឹងអាវុធនុយក្លេអ៊ែរហើយភាពតានតឹងនឹងការប៉ោងឡើងខ្លាំងសម្រាប់ទីក្រុងនូវវ៉ាស៊ីនតោនពីប្រុសកូរ៉េខាងជើងអាចនឹងធ្វើភူးហាក់យិត្រាព្រមទាំងមង្ហោផ្កាយរណបសឿបកាមួយនៅមុនថ្ងៃបនធំរបស់ប្រទេសគឺថ្ងៃទី16កុម្ភៈខាងមុខដែលត្រូវជាថ្ងៃខួបកំណើតរបស់លោកគីមជុងអ៊ីលឪពុករបស់មេដឹកនាំកូរ៉េខាងជើងបច្ចុប្បន្ននេះបើតាមលោកយ៉ាងមូជីងដតដែល RFI if if